Alam niyo yung mga siya plawer ito ngayon. Matawa ng lunch ramen tin. Yeah, mga halo. Ay, ito ang pantranch yung may chowch na ambil. Enjoy.
còn tất thời do nung bán nung tập lập tập tiêu hình tập lập tới tập lập tới cô rồi ai làm cho tập tiêu hình ok bên đây cái riêng vừa cả đo lực cò lên tôi sơn à tôi biết ตอนนี้ 3 เวียนทําได้จรามเด้คือจักบ้าเริ่มจักเอ้ยเพิ่นดังดําหลองคือถือตําน้อชิดมาดอลกําลังปากกาเอ้ยให้นูก็ให้นูก็จะเอารถแยะได้ญาติบังหาญาติគ្នាอําปีวิดีโอมุนมาเห็นสมตํามือปากกาปากกานี่ได้ให้ญาติគ្នាปากกาเอาแม่น ឥឡូវគឺត្រូវយកនឹងរត់យកដែលខ្ញុំបានបង្ហាញដល់អ្នកខ្ញុំពីវីដេអូមុនហើយមាននៅកោះហ្នឹងគឺស្អាតមែនទែនប៉ុន្តែថ្ងៃផឹកស៊ីចឹងទៅអ្នកខ្ញុំមានសម្រាប់តែចុះហើយមានគេលក់ដូរលក់អីទៀតស្អាតខប់ទាំងឡាយអេបាទនេះគេដាក់កាកោទៀត នេះពីនេះគេយកធ្វើដំណើរបានមកដល់ជាតិទ្រូយទៀតនឹងរត់ទៀតរបស់យើងបានហើយបាទនេះកាត់មុនគឺនៅនឹងទីឆ្មាំងត្បូងតើលើគេយកមកដាក់ក្នុងនឹងកោះហើយយ៉ាងនេះអានេះគេជាកាកោរបស់យើង ទូកនេះដែលមានអសរដូចជាកម្ពុជាជាបកតាខេមរ៉ានេះដីបាទខ្ញុំអត់សូវអានកើតទេតែពាក្យអសរវារបកចឹងម៉ែសាមគ្គីខ្មែរឈ្នះបាទព្រះរាជាណាចក្រកម្ពុជាបាទនេះគេទូកបាទទូកនេះអ្នកខ្ញុំបាទគឺរៀងវែងដែរវាខ្ញុំអត់ចេះស្មានទេរៀងម៉ែចឹងរទេសដែលធ្វើមកពីនៅ កងកងម៉ូតូហ្នឹងកងឡានអ្នកនេះនេះអ្នកអាចមើលបានតាមខ្ញុំថតអស់គឺរបស់របរពេលគេដាក់អីគឺគេត្រូវចំគួលហើយមិនខ្សែក្មួយគុញខ្មែងប៉ះអញ្ចឹងណាអ្នកនេះគឺធ្វើធ្វើលក្ខណៈដៃគុញខ្មែរអ្នកនេះស្អាតមែនទេជាកន្លែងថតរូបដែលគេដាក់ផ្កាយកផ្កាកៅគេដាក់ធ្វើដូចផ្កាមែនទេអញ្ចឹងគេដាំអញ្ចឹង ហើយអរគុណគឺសបូនេះថតរូបមែនទេហើយភ្នាក់ច្រើនគឺផ្កាកៅនេះអ្នកនរគ្នាពីយើងធ្វើដំណើរត្រឡប់ទៅវិញរីហើយតែហៅទូកដើម្បីធ្វើដំណើរទៅលើកោកវិញឯណោះហើយយើងធ្វើដំណើរទៅផ្ទះតែម្ដងហ្នឹងខ្ញុំកំពុងតែដល់ចុះទៅហើយ ថានេះឡើយចាំទូកគឺច្រាំមែនទែនគេចាំទូកទៅផ្ទះគេបានយកពីនេះគឺធ្វើការជិះទូកត្រឡប់ទៅវិញហើយយើងធ្វើការមកដល់កន្លែងដើមរបស់យើងហើយឥឡូវគេយើងធ្វើការឡើងទៅលើវិញដើម្បីឡើងទៅជិះម៉ូតូដើម្បីត្រឡប់ទៅផ្ទះព្រោះអីរៀងយប់ហើយ